សូមលំអរកាយគោរពនឹងជម្រាបសួរទស្សនិកជនប្រិមត្តទាំងអស់ជាទីរាប់អានដែលនិយមតាមដានរាល់ព្រឹត្តិការណ៍ព័ត៌មានប្រចាំថ្ងៃនៅលើបណ្ដាញសង្គម YouTube របស់គ្នាជាពិសេសប្រិមត្តដែលនៅខេត្តបន្ទាយមានជ័យឯណោះវិញពិតជាដំណឹងល្អខ្លាំងណាស់លោកអុកញ៉ាលេងណាវត្រានិងតារាចម្រៀងល្បីល្បីក្នុងគ្រួសារ Galaxy ណាវត្រានឹងចោះចែកអង្គរ50តោននិងស្បៀងអាហារជូនដល់ប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់នៅខេត្តបន្ទាយមានជ័យពោលគឺនៅថ្ងៃទី19ខែតុលាឆ្នាំ2020នេះពិតជាចិត្តបន់ខ្លាំងណាស់លោកអង្ញាបន្ទាប់ពីបានជួយថវិកាផ្ទាល់ខ្លួនរបស់លោកចំនួន $600,000សហរដ្ឋអាមេរិកហើយនៅពេលនេះលោកអង្ញាក៏បានបន្ថែមនៅអង្គរ50តោននិងស្បៀងជាច្រើនទៀតដើម្បីជួយដល់បងប្អូនប្រជាពលរដ្ឋដែលរងគ្រោះដោយសារទឹកជំនន់នេះផងដែរកុំឲ្យខាតពេលយូរបងប្អូនអារម្មណ៍ទស្សនិកជនប្រិយមិត្តអស់គ្នាមកតាមដាននៅអត្ថបទសារព័ត៌មានលម្អិតខាងក្រោមនេះជាមួយនឹងខ្ញុំបាទរីទីនេះភ្នំពេញលោកអុកញ៉ាលេងណវត្រានិងគ្រូសា Galaxy ណវត្រាដែលមានតារាចម្រៀងល្បីៗដូចជាលោកព្រាបសវត្តលោកខេមកញ្ញាតនច័ន្ទសីមាជាដើមនោះនៅថ្ងៃទី19ខែតុលាឆ្នាំ2020នេះនឹងអញ្ជើញចោះចែកអង្គរចំនួន50តោននិងគ្រឿងឧបភោគបរិភោគផ្សេងៗទៀតជូនដល់ប្រជាពលរដ្ឋដែលរងគ្រោះដោយសារតែទឹកជំនន់នៅក្នុងខេត្តបន្ទាយមានជ័យតារាចម្រៀងល្បីៗរបស់ផលិតកម្ម Galaxy ណវត្រាមានលោកព្រាបសវត្តលោកខេមនិងកញ្ញាតនច័ន្ទត្រីម៉ាបានប្រកាសលើគណនី Facebook ផ្លូវការរបស់ពួកគាត់ព្រមគ្នានៅយប់ថ្ងៃទី18ខែតុលាឆ្នាំ2020យ៉ាងដូចនេះថាជម្រាបសួរបងប្អូនពូមីងអំប្រុសអំស្រីលោកតាលោកយាយទាំងអស់នៅថ្ងៃទី19ខែតុលាឆ្នាំ2020ខ្ញុំនិងលោកអគ្គនាយកអង្គការលេងណវត្រាព្រមទាំងក្រុមគ្រួសារ Galaxy ណវត្រាទាំងអស់បានរៀបចំនៅអង្គរចំនួន5តោននិងគ្រឿងបរិភោគផ្សេងៗជាច្រើនទៀតដើម្បីចែកជូនដល់បងប្អូនប្រជាពលរដ្ឋអំប្រុសអំស្រីលោកតាលោកយាយដែលរងគ្រោះដោយសារទឹកជំនន់នៅខេត្តបន្ទាយមានជ័យសូមជម្រាបផងដែរថាលោកអញ្ញាលេងណវត្រាត្រូវបានគេមើលឃើញថាកំពុងតែចូលរួមយ៉ាងសកម្មក្នុងសកម្មភាពមនុស្សធម៌ក្នុងប្រទេសកម្ពុជាយើងជាក់ស្ដែងប៉ុន្មានថ្ងៃមុននេះលោកអញ្ញាបានបរិច្ចាគថវិការហូតដល់$600,000សហរដ្ឋអាមេរិកជូនដល់សម្ដេចអគ្គមហាសេនាបតីតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាដើម្បីយកទៅប្រើប្រាស់ជួយសង្គ្រោះប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់នេះពិតជាទឹកចិត្តដ៏សប្បុរសធម៌ខ្លាំងណាស់សម្រាប់អង្គការលេងណវត្រានិងតារាចម្រៀងល្បីៗផងដែរនៅក្នុងផលិតកម្ម Galaxy ណវត្រាដែលបានចោះចែកអង្គរនិងស្បៀងអាហារជូនដល់ប្រជាពលរដ្ឋរងគ្រោះដោយសារទឹកជំនន់នៅថ្ងៃទី19ពោលគឺថ្ងៃនេះតែម្ដងនៅខេត្តបន្ទាយមានជ័យដែលពួកគាត់ទទួលរងគ្រោះដោយសារទឹកជំនន់នេះខ្លាំងខ្លាផងដែរតើតោងជាមួយនឹងអត្តបទសារព័ត៌មានខាងលើនេះឈានដល់ទីបញ្ចប់ហើយអរគុណយ៉ាងជ្រាលជ្រៅចំពោះការតាមដានរបស់ប្រិយមិត្តដែលចំណាយពេលវេលាដ៏មានតម្លៃតាមដានអត្តបទសារព័ត៌មាននេះតាំងពីដើមរហូតដល់ចប់ខណៈពេលនេះខ្ញុំបាទសូមជម្រាបលាជូនពរប្រិយមិត្តទាំងអស់គ្នាសុខភាពល្អនិងសំណាងល្អ